ឥឡូវចូលមកដល់ខាងវៀតណាមឥឡូវយើងចូលទៅត្រួតប៉ាសពតនៅខាងវៀតណាមម្ដងទៀតជាដែនស្វាយរៀងខ្មែរវៀតណាមស្វាយរៀងអរគុណដល់យើងមកដល់ចំណតឡានក្រុងហូជីមិញទីវៀតណាមដែលមានប្រសង់ប្រមាណ 8-9 អង្គមកទស្សនាជាមួយគ្នាដល់លេងមួយគ្នាមកពីទីក្រុងភ្នំពេញមកកន្លែងចំណតក្រានចំណតឡាននៅក្រុងហូជីមិញហើយយើងកំពុងទៅចាំឡានមកទទួលក្រុងហូជីមិញ
ុងហូជីមិញ